สถาปัตยกรรูสำนักประทาวนิงเนี้ยนาวขาดประสัยหนุตราบานแตงตั้งจีรดเลขาติกากระทรวงเรียบจำดันใดยังเข้มส่งนายน้องผลิตภัณฑ์ทำไมปิดแชร์ภาษาปรามนุกื้อมาซักศพแชร์ภาษาปรามรูจิตสัตมวนมาซักศพแชร์ภาษาปรามคือจีมาซักศพดำเนินกลพิคปัวมีการตัวสกอตตรมตร์นั่งกรมหุ่นประกอบในประเทศไทยพร้อมเตรียมมีการจบบัญชีกรรมเสร็จปัญญาในประเทศกัมพูชีผ่องได้ให้เอาไว้ในการแต่ปิเศษจีนิตเตี้ยคือมาแชร์ภาษาปรามบ้านฉลองกัดการตรูปินัดอย่างเจ๋อและตะเลกลพิคอยู่กระทั่งจุ่มในอาหารนั่งอสซ์ FDA ในกระทรวงสุขภาพปิบ้านระบบประเทศไทยทั้งปิดผง Facebook เพจพลการะบบบีเจนั่งมาสาวสบแฉว55ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាបានចេញព្រះរាជក្រឹត្យមួយត្រាស់បង្គាប់តែងតាំងលោកលីរស្មីជារដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់លោកលីរស្មីអតីតជាអនុលេខាក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដែលជាស្ថាបត្យកររូបបដិមាព្រះថោងនាងនាគដែលត្រូវធ្វើពិធីអភិសេកនៅថ្ងៃសៅរ៍ទី16ខែមេសាឆ្នាំ2022កន្លងទៅក្រមអធិបតីភាពរបស់សម្តេចនាយោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្តេចគតិប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនព្រះបដិមាព្រះថោងនាងនាគបន្ទាប់ពីបានដាក់តម្កល់លើបល្ល័ង្ករួចរាល់យើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេផ55នោះគឺម្សៅសុបឆេផ55រសជាតិសាច់មាន់ម្សៅសុបឆេផ55គឺជាម្សៅសុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនប្រកាសនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆេវ55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសត FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅសុបឆេវ55ទូបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់ប្រជាពលរដ្ឋខ្មែរដែលទៅលេងកំសាន្តនៅក្នុងខេត្តព្រះសីហនុហើយបាននាំគ្នាទៅថតរូបភាពទុកជាអនុស្សាវរីយ៍រូបបដិមាព្រះថោងនាងនាគនេះសាងពីស្ពាន់មានទម្ងន់សរុប60តោនកម្ពស់ពីព្រះបាទដល់កម្ពស់មកុដ21ម៉ែត្រតម្កល់នៅលើបាឡាំងកម្ពស់ 6.34 ម៉ែត្រនិងឈរបង្ហាញខ្លួនដល់ស្កឹមស្កៃនៅចំកណ្ដាលរវងមូលព្រះថោងនាងនាគដែលមានអង្កត់ផ្ចិត99ម៉ែត្រហើយបែបព្រះភ័ក្រឈ្មោះទៅសមុទ្ររៀមបដិមាព្រះថោងនាងនាគជានិមិត្តរូបនៃការកកើតទឹកដីបព្វធម៌អរិយធម៌ប្រពៃណីនិងទំនៀមទម្លាប់ខ្មែរយើងខ្ញុំសូមណែនាំផលិតផលថ្មីពីឆេវ55នោះគឺម្សៅសុបឆេវ55រសជាតិសាច់មាន់ម្សៅសុបឆេវ55គឺជាម្សៅសុបដែលមានគុណភាពខ្ពស់មានការទទួលស្គាល់ត្រឹមត្រូវនិងក្រុមហ៊ុនប្រកាសនៅប្រទេសថៃព្រមទាំងមានការចុះបញ្ជីកម្មសិទ្ធិបញ្ញានៅប្រទេសកម្ពុជាផងដែរហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺម៉ាក់ឆេវ55បានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងជាក់លាក់ទៅលើគុណភាពពីនាយកដ្ឋានចំណីអាហារនិងអសត FDA នៃក្រសួងសុខាភិបាលរបស់ប្រទេសថៃថែមទៀតផង Facebook Page ផ្លូវការរបស់ BJ និងម្សៅសុបឆេវ55